កម្មវិធីបព័នមានកំសាន្ត Update Today សូមស្វាគមន៍ Cambodian Idol Junior រដូវកាលទី2សប្តាហ៍ទី1សត្វតែជើងខ្លាំងមកជាកញ្ញុំក្រៅពីឆ្លងកាត់វគ្គជំរុះជាបន្តបន្តទីបំផុតកម្មវិធីប្រឡងចម្រៀងក៏មកលំដាប់ឋានៈពិភពលោក Cambodian Idol Junior រដូវកាលទី2បានឈានដល់វគ្គ Chat Audition សប្តាហ៍ទី1ហើយ ជាស្ដိုင်းនឹងសព្ទាទីមួយពិតជាមានភាពជាក់ទីងនឹងធ្វើបានការគ្រប់គ្រងពីតេស្តិកជនក៏ព្រោះតែកុមារកម្ពុជាជាចរន្តសតមីសមត្ថភាពល្អខាងពូកាយមានសម្លេងពិរោះមិនតែប៉ុណ្ណោះគឺមុខជាកញ្ចប់តែម្ដងកុមារខ្លះមានសមត្ថភាពអាចបកស្រាយบทជំនាញបានចរន្តទ្រង់ដោយជាបត់បែបប្រជាប្រិយបែបមនោសញ្ចេតនានិងញាក់កន្ត្រាក់អារម្មណ៍ជាដាំហើយកុមារខ្លះទៀតក៏អាចច្រៀងបានពិរោះថែមទាំងមានសមត្ថភាពអាចរំរបាំនិងច្រៀងបទបុរាណបាននឹងខ្លះទៀតអាចសម្ដែងបានបង្ហាញទឹកផ្នែកចូលទួមិនចាំងតារាអាជីពឡើយ នេះគឺជាអ្វីដែលកម្មវិធីក៏ដូចជាទេស្សិកជនចង់បានបើទោះបីជាអាយុរបស់ពួកគេនៅតិចតែដងសិល្បៈរបស់ពួកគេមាននៅក្នុងខ្លួនគឺពិតជាចាស់ខែចាស់ថ្ងៃមិនធម្មតា នៅក្នុងសប្តាហ៍ទី1នេះអបអរសាទរដល់កុមារាកុមារីចំនួន12អ្នកដែលមានសមត្ថភាពទទួលបាន Jay's ចំនួន3ពីគណៈកម្មការទាំង3ហើយទទួលបានសិលក្ខមាសជាប់ទៅវគ្គបន្តទៀតហើយក៏ចូលរួមសោកស្ដាយសម្រាប់កុមារាកុមារីដែលមិនទទួលបានសិលក្ខមាសបន្តនៅក្នុងការវាយទីនេះក្រំតើជាសប្តាហ៍ទី1តែប៉ុណ្ណោះនៅសប្តាហ៍បន្តបន្តទៀតលោកអ្នកនឹងបានទស្សនានៅទឹកកាសោបងប្អូនដែរពពុញទៅដោយសមត្ថភាពជាឆ្នើមរួមតាមដានទស្សនាទាំងអស់គ្នាតើកុមារាកុមារីរូបណានៅខ្លះជា Idol តូចថ្មីរបស់លោកអ្នក Cambodian Idol ជូនី រដូវកាទី2ចាប់ផ្ដើមហើយអោះចាណាស់កម្ពុជាអ្នកបង្ហោះម្តូម្ដាយកូនម្ដាយនិងកូនប្រុសបានបង្ហាញទេពកសាលដល់មហស្សចាចំពេលធីវីអ្នកម្ដាយកំពុងតែធ្វើឲ្យពិភពលោកមានការចាប់អារម្មណ៍យ៉ាងខ្លាំងតារាប្រណាំងម្តូដ៏ល្បីឈ្មោះរបស់អាឡឺម៉ង់ដែលមានឈ្មោះថាលោកលុកអាកេម៉ាន់បានធ្វើឲ្យអ្នកគ្រប់គ្រងរួមទាំងមហាជននៅក្នុងពិភពលោកផ្ទុះការចាប់អារម្មណ៍ជាខ្លាំង ចាំពេទ្យវាអ្នកម្ដាយឬမាដាដេសលោកលោកអាកាម៉ាន់បានបង្ហាញទេពកសោជីម៉ូតូដឹកអ្នកម្ដាយរបស់លោកដាក់នៅពីមុខដោយបង្ហោះម៉ូតូឡើងទៅលើហើយរឡាត្រឡប់ក្រោយលើអាកាសចំនួន3ជុំយ៉ាងមហោស្ចាដែលมันធ្លប់មានពីមុនមកទីធ្វើឲ្យលោកនិងអ្នកគ្របគ្នាឃើញហើយស្រាវសាច់ជំនួសក៏ព្រោះតែខ្លាចគ្រោះថ្នាក់ដោយប្រការណាមួយដោយសារតែម្ដាយរបស់លោកក៏មានវ័យចំណាស់ទៅហើយដែរ យ៉ាងណាមិញវីដេអូរបស់លោកក៏ត្រូវបានគេចាប់អារម្មណ៍ទូទាំងពិភពលោកដែលជាជាងឯកប្រណាំងម៉ូតូម្នាក់នេះចេះណើកវិធីប្លែកក្នុងថ្ងៃរំលឹកគុណម្ដាយសម្បញ្ជាក់ជូនថាសកម្មភាពដ៏มหัศจรรย์ដ៏កម្រនេះត្រូវបានបញ្ខោះស្របទៅទីវិញ្ញាណម្ដាយឬ Mother's ក្នុងថ្ងៃគម្រប់ខួបអាយុ50ឆ្នាំរបស់ម្ដាយតារារូបនេះផងដែរមេធាវីជំនឿចិត្តម៉ាឡេស៊ីម្នាក់ប្តឹងអ្នករៀបចំកម្មវិធីប្រលេងភីងទិសសំណង22,000ដុល្លារអាមេរិក មេធាវីជំនឿចិត្តម៉ាឡេស៊ីម្នាក់កំពុងប្តឹងអ្នករៀបចំការប្រគំរំនត្រីរបស់លោកភីងនៅក្នុងទឹកប្រាក់ចំនួន1លានរិងហ្គីតតាកតងទៅនឹងបញ្ហាកកកុញចោទទស្សនាកការប្រគំរំនត្រីក៏ស្រាប់តែដល់ថ្ងៃកម្មវិធីគ្មានកៅអីអังกฤษហើយកម្មវិធីនេះធ្វើឡើងប្រមាណជា2ខែកន្លងទៅនៅក្នុងទីក្រុងកូឡាឡាំពួរ បើតាមខ្លឹមសារនៃការបង្ហោះលើគណនី Twitter និង TikTok កាលពីសប្តាហ៍មុនលោក Nass Ramen បានបញ្ជាក់ថាគាត់សម្រេចຈັດវិធានការតាមផ្លេចច្បាប់បន្ទាប់ពីការចោទចារជាមួយអ្នករៀបចំកម្មវិធី Lion Nation និង Go Live មិនមានដំណោះស្រាយសម្រាប់គាត់ហើយបើទោះបីជាការចោទចារធ្វើឡើងជាបន្តបន្ទាប់ច្រើនលើកច្រើនសារ តាមពីគីទាំងសំខាន់នៅតែមានអាឈានដល់ចំណេចការប្រំប្រែងនៃចំណេចរួមមួយដូច្នេះហើយលោកក៏បានដាក់ពីបណ្ដឹងទៅកាន់តុលាការទីក្រុងកូឡាឡាំពួរជាគំហិនលោកណាស់បានបញ្ជាក់ថាអំឡុងពេលការប្រជុំមន្ត្រី Bonping World Tour នៅពហុកលៈឋានជាតិ Bukit Chaliil ខ្លួនបានទិញសម្បត្តិចំនួន២សន្លឹកនៅក្នុងតម្លៃ488រិងហ្គីតឬស្មើនឹង109ដុល្លារ ដល់ពេលថ្ងៃកម្មវិធីចាប់ផ្ដើមដំណើរការលោកនឹងប្រពន្ធទៅដល់កន្លែងអង្គុយកក់ទុកក៏ស្រាប់តែគ្មានកៅអីអង្គុយជាលទ្ធផលរយៈពេល2ម៉ោងលោកត្រូវឈរនិងអង្គុយលើកម្មចម្ដៅទាំងអារម្មណ៍ល្អมันអាចទៅទទួលយកបានចំពោះអ្នករៀបចំកម្មវិធី ដរឭស្នេះ២ថ្ងៃបន្ទាប់ការប្រកុំន្រ្តីបានបញ្ចប់ទៅលោកបានចេញលិខិតទៀមទាអ្នករៀបចំដាក់ពាក្យបង្ឹងទៅកាន់តឡាការឲ្យជួយដោះស្រាយការទៀមទាសំណងរដ្ឋប៉វិណ័យនៅក្នុងទឹកប្រាក់ចំនួន២២ម៉ឺនដុល្លារដើម្បីឲ្យខាងអ្នករៀបចំកម្មវិធីសងជំងឺចិត្តទៅកាន់លោកនិងគ្រួសារសូមអគុណលោកអ្នកដែលបានទស្សនាព័ត៌មានកំសាន្ត Update Today